แอนนิโคลบันปรับแมนเชสเตอร์ยูไนเต็ดออยบอบองกาเปเต้สำหรับกลาโกออนตระชิดโฮลองรูปนิเตอร์ព័ត៌មានរៀងរាល់ម៉ោងនាំមកជូនលោកអ្នកដោយ CSB Sport Official លោកអេនីខូលបានប្រាប់ក្លឹបចាស់របស់គាត់ Manchester United ឲ្យបោះបង់ចោលការផ្លាស់ប្ដូរសម្រាប់ខ្សែបម្រើប្រេនគីដេចុងរបស់ Barcelona ទៅពីព្រោះដេចុងរូបគេនឹងមិនមកចូលរួមជាមួយ United នោះទេបើទោះបីជាក្លឹបហ៊ានផ្ដល់ឲ្យតម្លៃខ្ពស់ក៏ដោយយ៉ាងណាមិញដេចុងបានបដិសេធគំនិតចង់ទៅ Old Trafford ក្នុងទីផ្សារដូក្លាកូរដូវក្តៅហើយទទូចថាគាត់រីករាយខ្លាំងណាស់នៅក្លឹប Catalan មួយនេះហើយគាត់ក៏មិនដែរគិតថាចង់ចាក់ចេញដែរគួរដឹងថាក្លាកូអន្តរជាតិហូឡង់រូបនេះគឺជាគោលដៅកំពូលម្នាក់របស់លោក Erik ten Hag កាលពីឆ្នាំមុនហើយ United ថែមទាំងបានយល់ព្រមលើតម្លៃ85លានអឺរ៉ូជាមួយ Barcelona ថែមទៀតផងប៉ុន្តែខ្សែបម្រើវ័យ25ឆ្នាំរូបនេះបានឈរយ៉ាងម៉ឺងម៉ាត់នៅបដិសេធមិនចាក់ចេញពីក្លឹបឡើយហើយទោះបីជាដេចុងបានបញ្ជាក់យ៉ាងច្បាស់ថាចំណងចំណូលចិត្តរបស់គាត់គឺបន្តនៅ Barcelona ក៏ដោយក៏ United ត្រូវបានគេដឹងថាបានរក្សាចំណាប់អារម្មណ៍របស់ពួកគេក្នុងការចុះហត្ថលេខាលើកីឡាកររូបនេះដដែលគួររំលឹកផងដែរថាលោក Cole បានជំរុញឲ្យ United បោះបង់ចោលខណៈដែលគាត់បានប្រាប់ King Casino បើថាខ្ញុំមើលវាពីខាងក្រៅតែប្រេនគីដេចុងគឺជាកីឡាករខ្សែបម្រើដែលអាចធ្វើការងារឲ្យ Manchester United បានដែរទេមិនមែនគាត់ទេគាត់មិនអាចធ្វើអ្វីបានតាមដែលក្រុមបេសាច់ក្រហមចង់បាននោះទេ